អរលោកអ្នកនាងជាទីគោរពយើងទៅតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបានបញ្ជាក់ឲ្យដឹងថាក្រុមប្រឹក្សាធម្មនុញ្ញនឹងបើកសវនាការជំនុំជម្រះជាសាធារណៈពិនិត្យនិងសម្រេចលើសំណុំរឿងចំនួន2របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់កើចបនៅថ្ងៃទី31ខែកក្កដាឆ្នាំ2023ខាងមុខក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃទី31ខែកក្កដាឆ្នាំ2023ខាងមុខនេះនឹងបើកសវនាការជំនុំជម្រះជាសាធារណៈក្រោមអធិបតីភាពលោកតេនិកតេកសលបណ្ឌិតអំឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញនិងជាប្រធានក្រុមប្រឹក្សាជំនុំជម្រះដើម្បីពិនិត្យនិងសម្រេចលើសំណុំរឿងចំនួន2របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបណ្ដឹងទាំងពីរនោះរួមមាន1លេខ470-005-2023ចុះថ្ងៃទី28ខែកក្កដាឆ្នាំ2023អំពីបណ្ដឹងរបស់លោកចាន់សុខឿនបណ្ដឹងតវ៉ានិងសេចក្តីសម្រេចលេខ004កោចបចុះថ្ងៃទី27ខែកក្កដាឆ្នាំ2023របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត2លេខ471-006-2023ចុះថ្ងៃទី28ខែកក្កដាឆ្នាំ2023អំពីបណ្ដឹងរបស់មេធាវីសំសុគង្គតំណាងឲ្យឈ្មោះលីមេងហួងបណ្ដឹងតវ៉ានឹងសេចក្តីសម្រេចលេខ001កោចបចុះថ្ងៃទី24ខែកក្កដាឆ្នាំ2023របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ